ចាសសូមស្វាគមន៍មកដល់វគ្គសម្ភាសន៍ជាមួយតារាកិត្តិយសជាបន្តទៀតថាតើពាក្យថាម៉ូបាំងហ្នឹងវាមានរឿងរ៉ាវគ្រប់បែបយ៉ាងដែលយើងមិនអាចដឹងទេចាសមិនអាចដឹងមុនជាពិសេសកាត់ចេញពីកំហឹងយើងក៏ដូចជាចាសបញ្ហាផ្លូវចិត្តយើងក៏ប៉ុន្តែមុននឹងដល់កិច្ចសម្ភាសន៍ជាមួយតារាកិត្តិយសជាបន្តសូមអរគុណដល់បាកាសបើសិនជាលោកអ្នកមានបញ្ហាស្រវឹងចាសបាកាសគឺមានចាសប្រសិទ្ធភាពខ្ពស់ក្នុងការបន្សាបជាតិស្រវឹងឬក៏លោកអ្នកមានបញ្ហាបើកបងងុយគេងមិនដល់គោលដៅសូមកុំភ្លេចពិសារបាកាសបាកាសលើប្រភេទជាប្រើកម្លាំងវីតាមីនចិញ្ចឹមស្បែកមុខ NNO ដែលជាវីតាមីនជួយចិញ្ចឹមកោសិកាស្បែកមុខនៅពេលយប់ដែលធ្វើឲ្យស្បែកមុខរបស់លោកអ្នកមានសំណើមសភ្លឺថ្លានិងបំបាត់ស្នាមជាំជាពិសេសគឺជួយបំបាត់ស្នាមជ្រីវជ្រួញដែលធ្វើឲ្យលោកអ្នកកាន់តែក្មេងជាងវ័យ NNO មានលក់នៅគ្រប់ឱសថស្ថានហើយនិងគ្រប់ទីផ្សារទាំងអស់នៅក្នុងប្រទេសកម្ពុជាចាមិនទៅមិនចាងាយស្រួលងាយស្រួលម្ដងទៀតចាធម្មតាមានសុភាពណាស់ហើយបាត់ហ្នឹងនិយាយរួមគេថាផ្ទុះខ្លាំង cover ចា៎បើបងបាត់ការចងចាំវាទៅបង fan ណា fan បាត់ហ្នឹងស្ដាប់ព្រោះថ្ងៃចា៎ហើយទៅណាក៏លឺសូរតាគេចាក់បាត់ហ្នឹងដែរក៏ទៅគេថាតារាចម្រៀងយើងពេលខ្លះអ្នកខ្លះតារាចម្រៀងគាត់ថាពុះពៀគ្រប់ឧបសគ្គក្នុងការប្រឡងគាត់ថាអត់ល្បីចា៎មិនថាដល់ពេលជោគវាសនាគាត់ល្អពេលណាជើងលេងលេងផុស YouTube Facebook អីក៏អាចមានវាសនាល្បីដែរចា៎ល្បីចា៎ល្បីដូចប្អូនអញ្ចឹងល្បីប៉ុន្តែបងមានចង់និយាយថាបងតាសាប្អូនណាពីព្រោះថាអូនគឺជាយុវវ័យហើយក៏ជាតារាចម្រៀងដែលផ្ទុះខ្លាំងហើយក៏ល្បីប៉ុន្តែអូននៅមានសិលធម៌សុជីវធម៌គ្រប់ចាស់ទុំណាចាចាញ់ស្ពះចូលស្ពះចាសិលធម៌គ្រប់ធម៌ហ្នឹងឯងដែលធ្វើឲ្យប្អូនកាន់តែល្បីហើយល្បីបានយូរតទៅមុខទៀតចាឧបមាថាដាសុកសុកទៅជួប idol ដូចជាបងប្រៀបសវត្តអីគឺមិនដែរសម្រាប់សួរគាត់រំភើបទេបើជាខ្ញុំអាចអាហ្នឹងនិយាយអារម្មណ៍ពិតណាបងណាខ្ញុំធ្លាប់ជួបគាត់ខ្ញុំអោបគាត់ហើយខ្ញុំនិយាយពាក្យក្នុងចិត្តបាទខ្ញុំនិយាយពាក្យក្នុងចិត្តទៅប្រាប់គាត់ថាការដែលប្អូនអាយុប៉ុណ្ណេះប្អូនស្ដាប់បងបាត់នេះបាត់នេះអញ្ចឹងនេះគ្រប់រៀមច្បងណាគាត់ថាអានឯងស្រឡាញ់បាត់អីខ្ញុំប្រាប់ថាស្រឡាញ់បាត់ទៅក្នុងកំឡុងឆ្នាំ2002 2000អីអញ្ចឹងទៅស្រឡាញ់ខ្លាំងហើយចូលចិត្តយកសម្ដែងគាត់បាត់ឆ្លត់តែយកមកច្រៀងមែននេះស្រឡាញ់បងស្រឡាញ់ច្រើនអញ្ចឹងស្រឡាញ់ច្រើនបាត់មែនទេចង់ស្ដាប់គាត់សម្ដែងគាត់ផ្ទាល់ព្រោះថាបាត់ចម្រៀងណោះគាត់តែនិយាយក៏ព្រោះដែរចាមកដាក់អូនវាចង់ស្ដាប់គាត់ចង់ស្ដាប់តើបងញៀនទុកវាក់ក្រោយហីចាតែឥឡូវចង់សួរដល់គេសម្ភារក្នុងសាច់រឿងយើងវិញធ្លាប់មានបញ្ហាផ្លូវចិត្តច្រើននៅក្នុងជីវិតយើងមានបងគាត់ថាដូចបងដូចយើងនិយាយពីដើមទីមកអញ្ចឹងម៉ូបាំងហ្នឹងគឺពេលខ្លះក៏យើងគិតតែម្នាក់ឯងទៅពេលខ្លះក៏យើងមានអ្នកដែលណាម្នាក់ដែលយើងអាចចែកមលែកទៅឲ្យគាត់បានអ្នកចិត្តស្និទ្ធអញ្ចឹងទៅប៉ុន្តែសម្រាប់អូនគឺអត់ចូលចិត្តឲ្យគេដឹងដែរហើយក្នុងចិត្តនៅក្រុមកម្មវិធីផ្សេងដល់ពេលយើងចុះពីលើឆាកទៅផ្សេងក៏មានដែរអញ្ចឹងបានន័យថាយើងធ្វើឲ្យបងប្អូនប្រជាជនបានសុខសប្បាយមិនប្រកាសថាយើងសប្បាយចិត្តនៅក្នុងជីវិតគ្រួសារអីទេបាទចាចុះក្នុងឆាកជីវិតបងប្អូនធ្លាប់មានរឿងអីមួយដែលធ្វើឲ្យអូនបាក់ទឹកចិត្តរហូតដល់ពេលខ្លះអាចធ្វើឲ្យបងប្អូនគិតខ្លីឬមកក៏ធ្វើរឿងអីមួយដែលតែជាទុកតែជាកំហុសមានដែរហីចាអញ្ចឹងបានធ្លាប់ជួបប៉ុន្តែប្អូនអត់ដែរបានយកវាមកទុកក្នុងចិត្តឲ្យងុំយូរឯងយើងប្រើវិធីផ្សេងដែលលួងចិត្តខ្លួនឯងថាមានវិធីអីដើម្បីជាការលួងចិត្តខ្លួនឯងគឺចាក់លែងខ្លួនឯងឲ្យសោកសម្រាប់ប្អូនឬក៏សាក់ថោអីចឹងទៅបាទចង់ថាយើងប្រើវិធីរងាប់ចិត្តខ្លួនឯងចឹងណាអត់មានទៅណាទៅណីអត់ឲ្យមកអត់ទេគាត់ថាយើងទៅរងាប់អារម្មណ៍បែបដែរណាដកដង្ហើមវែងវែងឬក៏ទៅរីឡាក់ដូចថាយើងគិតឲ្យបីល្អល្អក្នុងជីវិតយើងបាទបាទអញ្ចឹងមែនទេបាទបាទគិតឲ្យបានធូរទៅទីតាំងណាដែលមានខ្យល់អាកាសល្អអញ្ចឹងទៅហើយដែរទៅចិត្តខ្លួនឯងនិយាយថាពេលខ្លះឃើញទៅរៀមច្បងគេអ្នកចម្រៀងគេមានអនាគតវែងឆ្ងាយមានស្អីស្អីក៏បែបយ៉ាងយើងនៅអត់ទាន់បានជាអីខ្លះអញ្ចឹងមានអារម្មណ៍ដែរបាទចិត្តឯងគាត់ថាចាប់ពីលេខ0មិនរំពឹងថាឲ្យទៅដល់100ឯងគាត់ថាយើងនៅចំណុច0ឈានទីមួយជំហានទៅមួយជំហានដូចកម្មចដាអញ្ចឹងណាចា៎គាត់ថាបើសិនយើងបានប្រមាណកម្មយើងគិតថាប៉ុណ្ណឹងជាភពវាសនារបស់យើងប៉ុណ្ណឹងបងបាទហើយយើងចង់សួរមួយទៀតថាអូនឃើញសង្គមឥឡូវថាបងប្អូនខ្លះគាត់ខ្សែបគ្រឿងយានក៏គាត់បោះម៉ូតូបោះអីអញ្ចឹងយើងក្នុងនាមយើងជាអ្នកសិល្បៈចង់បោះដែរអត់ចង់បោះដែរអត់ចង់ធ្វើដូចគេអត់អត់ទេបងសម្រាប់បងអូនយើងកើតនៅក្នុងតកូលមួយដែលមានបងប្អូនច្រើនអញ្ចឹងចាប់តាំងពីបងប្អូនដឹងក្តីមកគឺបងប្អូនគិតច្រើនពួកយើងជាកូនកណ្ដាលអញ្ចឹងគឺមានបងប្អូន3នាក់មានបង3នាក់សម្រាប់ខ្ញុំគឺខ្ញុំនៅកណ្ដាលអញ្ចឹងវាមានការគិតរាល់ដំណោះស្រាយបាទបាទមានដំណោះស្រាយត
ប៉ុណ្្នឹងឯងបងពេលខ្លះដល់ពេលអូនគិតពេកប៉ុន្តែលទ្ធផលចេញមកវាអត់ដូចការដែលយើងគិតអញ្ចឹងវាប្រកបជាប៉ះពាល់ផ្លូវចិត្តយើងខ្លាំងហ្នឹងចា៎ប៉ះពាល់បងប៉ះពាល់ចា៎ដល់ពេលដែលប៉ះពាល់អូនរងាប់អារម្មណ៍ខ្លួនឯងរួនចិត្តខ្លួនឯងដូចជាពេលខ្លះយើងអត់ដាក់អារម្មណ៍ថាយើងផ្ដោតទៅលើរឿងហ្នឹងមួយខ្លាំងពេកទេឬមកក៏យ៉ាងម៉េចអាចនិយាយបានថាយើងអត់ឲ្យអ្នកជំនាញខ្លួនយើងដឹងច្រើនទេគ្រាន់តែថាយើងនៅតែប្រើវិធីនៅក្នុងចិត្តយើងថាឥឡូវឧទាហរណ៍ថាគាត់មិនបានលើកទឹកចិត្តដូចតបងអត់បានលើកទឹកចិត្តប្អូនទេចា៎តែកុំឲ្យតបងជន់ប្រលិចខ្ញុំបានហើយជន់ហ្នឹងជន់របៀបម៉េចជន់ផ្កាប់ឲ្យជន់ផ្នែកឧទាហរណ៍ថាចំណុចហ្នឹងឃើញប្អូនខុសហើយចា៎អូនឯងស៊ូទៅអូនឯងខំទៅណាអឹមប៉ុន្តែអូនឯងងើបឡើងបងអត់មានអីជួយអូនឯងបងមានតែការលើកទឹកចិត្តប៉ុណ្្នឹងឯងតែបើសិនគាត់ប្រែពីពាក្យនឹងវិញគាត់ថាអើយអូនឯងយ៉ាប៉ាអញ្ចឹងអញ្ចឹងចំណុចអញ្ចឹងអញ្ចឹងប្របាអូនកុំធ្វើអីអញ្ចឹងទៅប៉ុន្តែអត្តន័យនៅក្នុងន័យហ្នឹងគាត់អត់បានលួងចិត្តយើងឯងបាទគាត់ចង់ថាប្របាទឹកចិត្តបាទបាទតែសម្រាប់បងអូនអត់អីទេអត់បញ្ហាទេបងលួងខ្លួនឯងបានមែនតែអត់តែបកគលខ្លះគាត់ចូលចិត្តទៅថាតាំងខ្លួនឯងជាควีนណាចានេះជាលះថាជំងឺទូឯងឃើញអ្នកណាក៏មិនដូចខ្លួនដែរហើយទៅគេរហូតឬក៏រិះគន់គេរហូតចាដាក់តថាដែរគេទេប៉ុន្តែភ្លេចថាដូចជាកញ្ចក់អញ្ចឹងយើងមើលឃើញមុខប៉ុន្តែមើលឃើញខ្នងទេមែនទេចាបងបាទយើងនិយាយពីសង្គមសម័យបច្ចុប្បន្នឃើញថាព័ត៌មាននៅលើ Facebook ឬក៏លើបណ្ដាញសង្គមផ្សេងៗភាគច្រើនឥឡូវនេះយុវវ័យចាមិនថាយុវវ័យឬក៏មិនថាវ័យណាទេភាគច្រើនតែមានបញ្ហាដូចជាសម្លាប់ខ្លួនឯងចាសម្លាប់ខ្លួនឯងឬក៏សម្លាប់អ្នកខ្លះមេងចាអ្នកខ្លះសម្លាប់សង្សារខ្លះសម្លាប់ប្រពន្ធសម្លាប់ប្តីចាទាំងអស់នេះគឺតែជារឿងមោបាំងទាំងអស់ចាមោបាំងកើតឡើងមកពីអីពេលខ្លះវាកើតឡើងមកពីកំហឹងចាឬក៏កើតឡើងមកពីយើងឃើញព័ត៌មានមួយពេលខ្លះអ្នកហ្នឹងគាត់ចង់ធ្វើតាមព័ត៌មាននឹងដែរចង់សាចាអញ្ចឹងព័ត៌មានវាអាចជាកម្រិតមុខ2ដែរចាវាអាចជាព័ត៌មានអប់រំហើយក៏អាចជាព័ត៌មានធ្វើឲ្យមនុស្សអាចធ្វើតគ្នាហើយមកបាំងមួយទៀតគឺថាពេលខ្លះគាត់ជាបុគ្គលមនុស្សចាស់ហើយប៉ុន្តែគាត់ហ៊ានទៅដល់រំលោភកូនក្មេងដោយសារអីតណ្ហាគាត់ផ្ទុះកញ្ជ្រោលឡើងដោយសារគាត់មើលព័ត៌មានក្នុងសង្គមទូរស័ព្ទហ្នឹងច្រើនចែកកវិជាទំនើបហ្នឹងណាគាត់មើលរឿងនេះរឿងនោះទៅតែពេលគាត់មានបញ្ហាមកបាំងទៅធ្វើគាត់ប្រព្រឹត្តអំពើខុសដូចជាការចាប់រំលោភខុសប៉ុន្តែករណីនេះគឺខុសច្បាប់ណាចាគេមិនអនុញ្ញាតទេចាមោបាំងអូនដែរមោបាំងហ៎ពេលខឹងអូថាពេលខឹងអ្នកណាម្នាក់អញ្ចឹងទៅដល់អញ្ចឹងទៅស្អល់មុខគេទៅវាយអាមួយនឹងឲ្យបានទៅស្រឡាញ់ម្នាក់នឹងឲ្យបានធ្លាប់ក្តៅចិត្តអញ្ចឹងហ៎ខឹងចិត្តខ្លួនឯងមានសម្ដីដែរអត់សមរម្យតែកាលនោះយើងនៅវ័យមេយើងនៅវ័យលើចាស់ទៅដល់រោមចឹងហ៎ចាស់មើលតែរោមដឹងរោមដល់ខ្មៅល្ងិតអញ្ចឹងគ្នាដឹងតែចាស់ហើយធ្លាប់មានពាក្យសម្ដីអត់សមរម្យចាទៅលើបុគ្គលណាម្នាក់ដែលគាត់មិននិយាយមិនបាទបាទនិយាយមកលើយើងអត់សមរម្យតែដើមដាមដងអញ្ចឹងតែក្មេងៗគ្នាអាយហ្នឹងហ្នឹងបាទនិយាយមកថាយើងមានតែទំនាស់គ្នាដូចថាយើងលេងកីឡាចុះយើងលេងបាល់ចុះគាត់ប្រវត្តិយើងអញ្ចឹងទៅគាត់ថាយើងមានពាក្យហ្នឹងលេងបាត់ហ្នឹងបាត់យើងអត់លេងបាត់គេហ្នឹងហ្នឹងហើយបាទប៉ុណ្ណឹងបងបាទហើយយើងខឹងទៅបាទយើងខឹងទៅប្រកែកគ្នាមួយម៉ាត់មួយកអញ្ចឹងទៅធ្លាប់បាទបងដល់ថាពេលខ្លះទុំកំហឹងអត់បានធ្លាប់ក្លួយមាត់អីធ្លាប់ញ៉ៃមិនល្អមួយគ្នាអញ្ចឹងទៅប៉ុន្តែអត់បានទៅប្រើកាយវិការអីខាងសាអីទេអត់ទេបងបាទគឺមកពីប្អូនអាចទុកអារម្មណ៍ខ្លួនឯងបានចាហើយណាហីណាមួយមនុស្សដែលមានសីលធម៌មានគុណធម៌គឺយើងអាចរំងាប់អារម្មណ៍កំហឹងអស់ហ្នឹងអាចកាត់បន្ថយអារឿងមោបាំងនឹងបានប៉ុន្តែសម្រាប់អ្នកដែលគាត់ខ្វះចំណេះដឹងចាឬក៏គាត់មានចំណេះដឹងទាបឬក៏អ្នកខ្លះគាត់នៅជនបទដាច់ស្រយាលចឹងទៅភិកច្រើនមានអីហ្មងព័ត៌មានដែលសម្រាប់គ្នាភិកច្រើនកាត់ឡើងដោយសារតែបងប្អូនគាត់នៅជនបទឆ្ងាយគាត់មានការសិក្សាទាបដល់ពេលចឹងទៅមោបាំងភិកច្រើនកាត់លើពួកគាត់នឹងឯងចាហើយមួយទៀតគឺថាមោបាំងមួយទៀតដែរគឺបញ្ហាស្នេហាចាចឹងកាលមានអ្នកទី3មកចឹងទៅក៏ថាពងនៅស្រឡាញ់គ្នាឧទាហរណ៍ពងស្រាញ់គ្នាចឹងខ្ញុំក៏ឆក់វាអនវិតបាត់ទៅគ្នាឧទាហរណ៍ចឹងសាច់រឿងណាសាតាមោបាំងខាងនេះបាក់មកខាងលោមកខ្ញុំចឹងទៅហេអូនវិតខឹងទៅសម្រាប់ខ្លួនឯងខ្ញុំក៏មានដែរមកថ្ងៃនេះស្រាប់តែម្នាក់ហ្នឹងឯងខឹងកំហឹងចេញមកហ្មងចាដូចជារឿងមួយបងនៅផ្សារសូរិយាយើងនេះចារឿងហ្នឹងល្បីយូរហើយចាមានគូស្នេហាមួយគូសិតតែវ័យយុវវ័យចាគាត់មិនដឹងជាមានរឿងអីឯងគាត់ណាត់គ្នាមកផ្សារសូរិយាយើងហ្នឹងចាមកជន់លើបំផុតហើយគាត់ប្រងប្របួលគ្នាសម្រាប់ខ្លួនលោតពីលើជន់ខ្ពស់ហ្នឹងលោតមកសម្រាប់ខ្លួនចា
ចៃដន្យអីខាងប្រុសគាត់កាន់ដៃជាមួយខាងស្រីហ្នឹងណាហើយក៏រាប់1 2 3 1 2 3ខាងប្រុសលោតទៅមុនស្លាប់ព្រមគ្នាណាគេប្រមូលគ្នាស្លាប់ព្រមគ្នាចៃដន្យអីខាងប្រុសគាត់លោតទៅមុនលោតទៅមុនខាងស្រីគាត់ឃើញអញ្ចឹងគាត់ភ័យភ័យស្លាប់ចាគាត់ស្លន់ចានេះសុទ្ធតែជារឿងមោបាងដែរហើយនៅពេលដែលខាងប្រុសស្លាប់បាត់ទៅពេលខ្លះការសម្លាប់ខ្លួនខ្លួនយើងស្លាប់បាត់ទុកមែនប៉ុន្តែគេឈ្មោះរបស់យើងគេអាស្រ័យរបស់យើងធ្លាក់ទៅលើគ្រួសារឪពុកម្ដាយចាអញ្ចឹងយើងត្រូវមានការប្រុងប្រយ័ត្នហើយនឹងគិតឲ្យបានវែងឆ្ងាយជាពិសេសដកដង្ហើមឲ្យបានវែងវែងនៅពេលដែលយើងមានរឿងពិបាកចិត្តអីមួយចាខ្លោចនៅដកដង្ហើមមកតាំងសមាធិហើយជាពិសេសខ្ញុំបានថាអញ្ចឹងដែររឿងមកបាំងមួយទៀតពេលដែលតែខ្ចីលុយគេស្រួលលុយស្រួលតែពេលសងវិញពិបាកអើយពិបាកហ្នឹងក៏មកបាំងដែរណាជិះណែពាក់លុយណែកំប៉ុនពេកណាចុះមិនមានព័ត៌មានអីបងរឿងជិះពាក់លុយគេហ្នឹងចាមិនមានព័ត៌មានអីចាហ្នឹងគឺសោះរឿងមកបាំងហីសោះតែរឿងមកបាំងធ្វើឲ្យគេហ្នឹងចាប់ដំខឹងក្តៅកាហាយអីចឹងទៅឲ្យតែវាចេញពីកំហឹងផ្លូវចិត្តយើងគឺតែដឹងអាមកបាំងហីតែមកបាំងបងដូចនិយាយមិញមកបាំងវិញចេញឬក៏វិញចូលរឿងលុយទេបាទអូបាទលុយចូលទៀតអីទេបាទបាត់សេចក្តីចង់ចាំអីចឹងអត់ទេព្រមទេចាំមកវិញមកចាហើយឥឡូវដល់ប្រមាថាយើងមានបញ្ហាមួយទៀតយើងលួចស្រឡាញ់គេដល់ពេលហើយចឹងទៅគេអត់ព្រមស្រឡាញ់យើងចឹងស្រឡាញ់តែម្នាក់ឯងហើយដល់ពេលឃើញគេបដាមួយបរិះម្នាក់ទៀតតើយើងមានអារម្មណ៍មិនដែរឧទាហរណ៍អញ្ចឹងណាសោះនិយាយថាមិនសមោបាំងណាយើងលួចស្រឡាញ់គេម្នាក់ឯងហ្នឹងក៏មោបាំងដែរបាទអឺអានឹងនិយាយត្រង់ណាបងណាចាពីអារម្មណ៍បើសម័យនេះយើងលួចសេះហុកថតគេចឹងទៅអូសេះហុកថតបានកាអីសេះហុកថតវាមើលតែម្នាក់ឯងទៅពេលណាដែលយើងរួចពីការងារទៅមើលទៅឆាតតែគេបើគេតបក៏តបហើយដល់ពេលគេថតជាមួយដៃគូផ្សេងយ៉ាប់ខឹងកំហឹងចេញពីក្នុងចិត្តមកអញក្រាស់យូរមិនអត់បានក៏យ៉ាងដែរណាហ្នឹងក៏អត់ថាវាថាកំហឹងឬក៏ខឹងច្រឡោតតោតតងហ្នឹងក៏ត្រូវជាមោបាំងដែរចាចឹងមកថានៅពេលណាដែលយើងខឹងឬមួយក៏យើងមានចារឿងពិបាកចិត្តខ្លាំងគួរតែថាយើងចេះរកវិធីដោះស្រាយយ៉ាងម៉េចលួងចិត្តខ្លួនឯងឲ្យបានទាន់ពេលសិនកុំទាន់អាចកាត់ខ្លីមែនទេមកចាកាត់ខ្លីពេលខ្លះយើងសម្លាប់ខ្លួនឯងពេលខ្លះយើងធ្វើបាបអ្នកដទៃនោះចាហើយដូចព័ត៌មានថ្មីថ្មីនេះឃើញបងបារម្ភម្នាក់ហ្នឹងគាត់ដូចស្រឡាញ់គ្នាជាមួយនឹងភរិយារបស់គាត់ទៀតឬគាត់ជានារីម៉ាសាអញ្ចឹងឃើញតែមុនហ្នឹងនឹងគាត់យកបញ្ជើងវាយក្បាលយកអំបោសយកអីនឹងហើយថាមោបាំងហ្នឹងដោយសារគាត់ស្រឡាញ់ខ្លាំងឬក៏គាត់ហួងហាយខ្លាំងប្រចាំខ្លាំងពេកក៏មោបាំងដែរចាចុះបងស្រីធ្លាប់មោបាំងហ៎ធ្លាប់ដែរតាពេលណាទៅសំលុយអត់អើយខឹងសំលុយអត់អើយឡាយខឹងហេតុពីខឹងធ្វើម៉េចលួចចិត្តខ្លួនឯងមិនទៅកុំឲ្យមោបាំងមកលួចចិត្តមកណាខ្ជិលឡាចេះគិតក្រាមហើយពិធីមួយយ៉ាងទៀតពិធីនោះអត់បានហើយពិធីក្រោយទៀតស្រួលស្រួលមនុស្សប្រុសស្រួលយកលុយណាឲ្យតែចេះផ្អែមណែឥឡូវជឿថាបងអូនមកបាំងអត់បងជឿថាបងអូនមកបាំងដោយពេលណាមួយអត់មានមានណាឥឡូវចង់សាកអត់ចុះចាចង់សាកអត់ចង់សាកយកដឹងថាមកបាំងឬក៏មិនមកបាំងបាត់ការចងចាំឬក៏មិនបាត់ការចងចាំអត់អញ្ចឹងហ៎នៅចងចាំដឹងបងឥឡូវធ្វើម៉េចអត់ខ្ចីលុយតិចតួចមកចាំមើលចង់ដឹងសងអត់ហ្នឹងពិបាកដែរណាចាចាណាសិនមកហ្នឹងហើយហើយជាពិសេសបញ្ហាគ្រួសារក៏ត្រូវមានមោបាំងដែរឧបមាថាគាត់គ្រួសារគាត់មួយមានកូនមានចៅអញ្ចឹងទៅប៉ុន្តែដល់ពេលគាត់វក់ចាវក់ឧបមាជាលបែងឬក៏វក់នឹងស្រីអញ្ចឹងទៅខាងក្រៅអញ្ចឹងទៅភ្លេចផ្ទះភ្លេចសបែងនឹងក៏មោបាំងដែរមិនអញ្ចឹងដែរមោបាំងកើតឡើងចំពោះមនុស្សគ្រប់វ័យមែនទេបងមិនថាយុវវ័យមិនថាមនុស្សចាស់មនុស្សចាស់កម្រិតណាក៏អាចមានមោបាំងក៏អញ្ចឹងដែរក្មេងតែមកកាត់វក់នឹងទូរស័ព្ទវិញអាភ្លេចខ្មៅខ្មៅក្រោមក្រោមយ៉ាងហ្នឹងនឹងដល់ពេលគាត់មកបាំងរឿងហ្គេមលេងហ្គេមលេងតកតាពេកគាត់ភ្លេចញ៉ាំបាយភ្លេចអីតែឈឺចាហ្នឹងហើយនឹងក្មេងក៏កូនគាត់ក៏មកបាំងដែរនឹងទូរស័ព្ទនឹងតកតាចាហើយឥឡូវក្មេងមួយទៀតផាប់ជីនៅធំយើងធ្លាប់លេងអត់ធ្លាប់លេងគាត់ថាដឹងខ្លួននឹងដឹងខ្លួនពួកភ្លេចពេលវេលាភ្លេចអីទាំងអស់លេងហ្នឹងហើយចាចៅអូនពេលដែលអូនកំពុងតែថាត់ក្នុងវ័យយុវវ័យអញ្ចឹងណាពេលដែលអូនមកបាំងរឿងអីម្ដងដែលគាត់ថាធ្លាប់ហត់ធ្លាប់ចង់កិច្ចចេញពីផ្ទះរត់ចេញពីផ្ទះអីអញ្ចឹងហ៎ទៅទីកន្លែងស្ងប់ស្ងាត់អីពួកក្មេងៗវាខ្លាំងក្មេងឈាមរាវចារាវខ្ញុំបើនេះឈាមកកនេះកកតាធ្លាប់គិតដែរបងការដែលយើងនៅវ័យអាយុខ្ទង់ប្រហែលជា10ឆ្នាំបន្តិចក្មេងឡើយគេថាអារម្មណ៍ឆេវឆាវរបស់ក្មេងណាពេលខាងសំដីម៉ាក់ប៉ាអីចឹងទៅតែយើងបានគិតថាគាត់និយាយហ្នឹងវាចង់កែតម្រូវយើងអីទេ
ប៉ុន្តែដល់ទៅពេលកលតិសៈដែលយើងគិតពិចារណាទៅខ្លាចប៉ាវាយខ្លាចម៉ាក់វាយយ៉ាងទៅខ្លាចគាត់តាមតនខ្លាចគាត់ចាប់បានអញ្ចឹងយើងត្រូវពិន័យរបស់គាត់ព្រោះម៉ាក់ឯប៉ាគាត់កាចបាទហើយសម្រាប់សង្គមឥឡូវឃើញពេលឃើញបងប្អូនគាត់ដើរផ្លូវខុសអញ្ចឹងតើមានសាយឲ្យគាត់គិតឡើងវិញពេលដែលគាត់ដើរលងប្រើស្គ្រឿងញៀនឬក៏ដើរមួយបងតូចបងធំចាសសាច់គំនិតខុសណាមានសាយផ្ញើទៅគាត់ទេបាទសម្រាប់បងដែលជាដែលជាយុវវ័យចាស់មិនថានៅក្នុងវិថីសិល្បៈឬក៏បងប្អូនដែលឆ្លាញ់ផ្នែកណាមួយនៃបាទចំណងចំណងចិត្តខ្លួនឯងយើងកុំតែគិតរឿងអីផ្សេងក្រៅពីបំណងប្រាថ្នារបស់យើងយើងចាប់អ្វីដែលយើងឲ្យបានអ្វីដែលយើងឆ្លាញ់ចាប់ឲ្យបានការរៀនឬក៏មុខជំនាញណាមួយយើងធ្វើវាឲ្យបានទៅយើងនឹងក្លាយជាធនធានណាមួយរបស់វិជាជាតិរបស់យើងហ្នឹងគេហៅចាស់ចាស់គាត់លោកគាត់និយាយថាចេះគេថាចេះអីចេះប្រកបណាចេះប្រកបលុយនឹងរត់តាមហ្នឹងចាអត់ទេពាក្យហ្នឹងពេលខ្លះក៏មានចំណាអវិជ្ជមានដែរណាចេះអីចេះប្រកបដល់ពេលចោលចេះកាច់កញ្ចក់ឡានគុកមកតាមលពឹងដៃផ្ទៃឆ្អែតណាពាក្យចាស់លោកផានអញ្ចឹងទៅលពឹងដៃផ្ទៃឆ្អែតគេថាប៉ាត់ប្រកបហីយើងធ្វើនេះធ្វើទៅដើម្បីបដូរយកលុយមកណាសុចរិតណាតែលពឹងដៃតែកាច់កញ្ចក់ឡានគប់ទៀតអានេះលេងគប់ឆ្អែតចាំមិនថាធ្វើអីក៏ដោយអាចទៅស្របច្បាប់ចាស់ទស្សនិកជនឥឡូវនេះយើងទៅជួបជាមួយនឹងមតិនៅខាងក្រៅតែគាត់មានការយល់ឃើញយ៉ាងណាដែរតកតងទៅនឹងរឿងរ៉ាវក្នុងសង្គមបច្ចុប្បន្នដែលនិយាយអំពីរឿងម៉ូបាំងនំមកជូនលោកអ្នកដែរបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប្រើកម្លាំងបានបាកាលើសពីភេសជ្ជៈប្រើកម្លាំងវីតាមីនចិញ្ចឹមស្បែក NNO ដើម្បីស្បែកមុខស្រស់ថ្លាភ្លឺមករលោងនិងក្មេងជាងវ័យ Mega We Care